មេគុំអើយអើយអលោកមេគុំយាយប្រាប់ខ្ញុំថាមេគុំមីងណាជួយសាបសាររឿងរ៉ាវរៀបការពីគាត់មេក្មេងប្តីយាយគាត់ខលពេលកាមួយថាយាយសំណាង បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងមកធ្វើការតម្លើងជាមួយនឹង ampli ហើយប្រភេទ ampli Echo អឺរបស់អតិថិជនផ្ញើមកពីខាងខេត្តកោះចេះនេះគាត់តម្លើងជាមួយនឹង1000វ៉ាត់2ស្លឹកហើយដុំវាយើងដូរដុំដុំវាឆេះភាសាដុំឆេះហើយគាត់យកមកអាគ្រឿងនេះវាឆេះអត់ដែរអញ្ចឹងនៅសល់បតខាងមុខគឺយើងអាចយកប្រើប្រើប្រើប្រាស់បានហើយកង់ដងយើងថែមណាយើងដូរកង់ដងថែមដាក់4 4កង់ដង ហើយ class D នេះក៏ដាក់មួយចំហៀង1000អញ្ចឹងវាស្មើនឹង2000ហើយដូរដុំដែរនេះដុំស្ពាន់នេះគាត់យកទៅលេង6គ្រាប់4តក75 6គ្រាប់ក100បាន4ក100លេង4ពេញមក4ទឹកក៏បាន5ទឹកក៏បានដែរដាក់ដុំធំហើយកង់ដង4ទៀតលេងបានដែរលេងមកសប្បាយហើយពួក class D សលេងចេញមកច្បាស់ហ្នឹងចេញច្បាស់ តែតែស្ដីជេរហើយរកលេងទីលេងមេឃុំអើយប្រាប់ផងដល់ខ្ញុំចាំបែងបើខ្ញុំព្រមលែងក្រមុំខ្ញុំអ្នកណាសងមេឃុំអើយអើយអលោកមេឃុំយាយប្រាប់ខ្ញុំថាមេឃុំ បាទអញ្ចឹងបងប្អូនដែលចង់តម្លើងចង់ជួសជុលចង់រៀប ampli ថ្មីនេះអាចទៅក្នុងខាងបងបានហើយទីតាំងខាងបងនៅភ្នំពេញណានៅខាងចាក់រ៉ែលើបងប្អូនដែលចង់ chat តាម Telegram បានដូចគ្នាដែរ Telegram មានលេខ015ស្ទុយ16លេខក្នុងកំប៉ុសក្នុងវីដេអូដាក់នៅខាងលើណា3ខ្សែបងមាន3ខ្សែនេះសិតតែយកមកកែទេបងណាគ្រឿងចាស់ចាស់វារុះចោលអស់នេះគឺយកមកកែដូចគ្នាអានេះដូរដុំភ្លើងដូចគ្នាតែដុំវាភ្លើងអត់គ្រប់ទេដុំមូលវាក្តៅ អត់ដូចដុំជ្រុងអឺដុំជ្រុងវាក្តៅអត់ដូចដុំមូលឥឡូវយើងដូរដាក់ដុំមូលទាំងអស់ណាសុទ្ធតែសិតដុំមូលទាំងអស់អានេះគាត់យកទៅវាយ8គ្រាប់យើងរៀប504សន្លឹកវាយ8គ្រាប់គាត់តិចតួចឲ្យ3ទឹកក30ក50ចឹងបើយើងដាក់តែ2ក៏វាខុសវ៉ាត់ខុសអូមអញ្ចឹងយើងត្រូវប្រើមួយ channel 2តែ2យើងរៀប4 channel បាទចង់ខៀវគុណច្រើនបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងបានតាមរយៈលេខ3ខ្សែឬ chat ចូល page បានណាបាទអរគុណច្រើន។